ថ្ងៃនេះនាំបងប្អូនមកធ្វើឆាក្តៅកូនកាត់ម្ដងមើលអញ្ចឹងយើងទៅត្រៀមគ្រឿងទាំងអស់គ្នាគ្រឿងយើងត្រូវមានម្ទេសក្រហមម្ទេសបុកជាមួយនឹងសាតេប្រហុកគ្រឿងបុកសណ្តែកដីអំពិលទុំសម្រាប់សាច់អីក៏បានដែរស្រេចលើចំណង់ចំណូលចិត្តហើយក៏ស្លឹកខ្នឹងជាមួយនឹងខ្ទិះអញ្ចឹងពេលដែលយើងរៀបគ្រឿងក្រៅរួចហើយយើងចាប់ផ្ដើមមកដាក់ឆ្នាំងសម្រាប់ថ្ងៃនេះខ្ញុំអត់ប្រើខ្លាញ់ទេខ្ញុំយកខ្ទិះមកល្មើសយកគ្នាតែម្ដងយើងដាក់ខ្ទិះបន្តិចមកយើងដាក់គ្រឿងរបស់យើងចូលជាមួយនឹងម្ទេសក្រហមយើងត្រូវកូរគ្រឿងជាមួយនឹងម្ទេសក្រហមនឹងឲ្យឡើងក្លិនឈ្ងុយហើយចាំយើងដាក់ប្រហុកចូលកូរគ្រឿងជាមួយនឹងប្រហុកចូលគ្នាមកបន្តិចទៀតសិនហើយចាំយើងដាក់សាតេជាមួយនឹងម្ទេសរបស់យើងចូលពេលដែលបងប្អូនដាក់ចូលហើយបងប្អូនត្រូវកូរវាចូលគ្នាឲ្យសព្វឲ្យឡើងក្លិនឈ្ងុយអញ្ចឹងយើងចាប់ផ្ដើមដាក់ខ្ទិះបន្តិចទៅដើម្បីលង្ងើសវាអញ្ចឹងណាបងប្អូនពេលដែលយើងចាក់ខ្ទិះចូលតែបន្តិចមកយើងកូរវាបន្តិចទៀតទៅយើងចាប់ផ្ដើមដាក់សាច់ចូលពេលដែលយើងដាក់សាច់ចូលយើងត្រូវកូរសាច់របស់យើងនឹងឲ្យចូលជាមួយគ្រឿងឲ្យបានល្អបំផុតហើយលង្ងើសវាឲ្យដាច់ទឹកប្រៃដើម្បីថាកុំឲ្យវាមានធំក្លិនវាហូបទៅវាអត់ស្និទ្ធវាអត់ឆ្ងាញ់អញ្ចឹងណាតែពេលដែលយើងលង្ងើសវារហូតដល់ដាច់ទឹកប្រៃហើយចាប់ផ្ដើមបងប្អូនមកដាក់គ្រឿងទាំងអស់គ្នាអញ្ចឹងគ្រឿងយើងមានទឹកត្រីមានរ៉ូឌីមានប៊ីចេងមានស្ករអញ្ចឹងបងប្អូនក៏ដាក់មកពេលដែលបងប្អូនចាប់ផ្ដើមដាក់គ្រឿងដាក់ក្រៅរួចរាល់អស់ហើយបងប្អូនត្រូវកូរត្រឡប់ទៅត្រឡប់មកឲ្យវាចូលគ្រឿងវានឹងចូលជាតិស្ករជាតិប៊ីចេងហើយយើងទុកវាចោលសិនទៅយើងមកហាន់ស្លឹកខ្នឹងរបស់យើងដាក់ក៏មិនច្រើនបានដែរយើងដាក់តែមួយក្តាប់ជាមួយនឹងម្រះប្រៅមួយក្តាប់ហើយក៏ត្រឡប់វាទៅត្រឡប់វាមកហើយយើងចាប់ផ្ដើមលង្ងើសវាលង្យូរមែនទែនចង់ចូលជាងកន្លះម៉ោងដើម្បីឲ្យសាច់នឹងផុយអញ្ចឹងពេលដែលបងប្អូនលង្ងើសវាមើលទៅថាសាច់យើងវារៀងចិត្តផុយហើយយើងចាប់ផ្ដើមដាក់ខ្ទិះចូលពេលដែលយើងដាក់ខ្ទិះយើងកូរសាច់ជាមួយនឹងខ្ទិះយើងឲ្យចូលជាតិគ្នាល្អយើងលង្ងើសទៀតលង្ងើសរហូតដល់ទៅសាច់យើងផុយបានឆ្ងាញ់បើសិនជាសាច់យើងអត់ផុយក៏ឆ្ងាញ់ដែរថ្ងៃនេះមកដាក់ត្រួយទៅលងគោនឹងបន្តិចទៀតដើម្បីឲ្យកាន់តែឆ្ងាញ់ណាមួយចូលចិត្តផងបងប្អូនអញ្ចឹងយើងដាក់ត្រួយទៅលងគោយើងមកហើយយើងលង្ងើសត្រួយទៅលងគោជាមួយសាច់យើងនឹងទៅហើយក៏បងប្អូនចាប់ផ្ដើមភ្លក់មើលតើរសជាតិនឹងវាឆ្ងាញ់ហើយឬនៅស្ទើរអីឬក៏ខ្វះអីបងប្អូនអាចថែមតាមចំណង់ចំណូលចិត្តបានអញ្ចឹងចុងក្រោយគេយើងត្រូវដាក់សណ្តែកដីយើងដាក់ចុងក្រោយគេចឹងហើយដើម្បីឲ្យតែពេលយើងហូបទៅវាមានអារម្មណ៍តែខ្ទិះជាប់មាត់ចឹងណាហើយក៏ម្រះប្រៅយើងដែលថានៅសល់បន្តិចហ្នឹងយើងក៏ដាក់មកឥឡូវនេះយើងដាក់ម្រះប្រៅដាក់អីហើយយើងចាប់ផ្ដើមត្រឡប់វាទៅចាប់ផ្ដើមដួសដាក់ចានហើយបងប្អូនអើយឡើងតំណងហើយសាច់គេផុយល្អមែនទែនហើយ